បាទជម្រាបសួរទាំងអស់គ្នាហើយរីករាយថ្ងៃបុណ្យភ្ជុំបិណ្ឌហើយថ្ងៃនេះត្រូវវេនទី2នៅក្នុងសហរដ្ឋអាមេរិកគឺមានតែវេន2ទេបាទហើយយើងមានការរវល់រៀងរៀងខ្លួនអញ្ចឹងទៅហើយថ្ងៃនេះដល់ថ្ងៃទៅវត្តតាន់ដល់ថ្ងៃភ្ជុំបិណ្ឌទេហើយចំណែកស្រីស្រីបានធ្វើចឡការីអាងាចមិញហ្នឹងអស់គ្នាឃើញហើយនឹងឯងចឡការីឥឡូវមាននំប៉ាំងយកមកទៀតនឹងនៅសល់ម្នាក់ទៀតអត់ទាន់ចេញមកហើយអស់គ្នានឹងតាមដានទស្សនាជាមួយនឹងខ្ញុំទៅវត្តភូមិខ្ញុំបាទព្រឹកព្រលឹមឡានយ៉ាងត្រៀបត្រានឹងរៀបចំម្ហូបអាហារសពគ្រប់យកទៅវត្តបាទហើយវត្តនៅមិនឆ្ងាយពីទីនេះទេជិតបាទមើលទៅពេលព្រឹកព្រលឹមនេះគឺស្ងាត់បាទថ្ងៃនេះជាថ្ងៃអាទិត្យបាទអ្នកទាំងអស់គ្នាបានចូលសម្រាកមិនទាន់ងើបឡើយទេនៅស្រុកអាមេរិកព្រោះអីធ្វើកិច្ចការហត់នឿយហើយនៅថ្ងៃអាទិត្យនេះត្រូវថ្ងៃសម្រាកប៉ុន្តែយើងអត់សម្រាកអីយើងទៅវត្តបាទហើយព្រឹកឡើងផ្កាកុលាបពណ៌សរិចយ៉ាងស្គុះស្គាយជូនដំណើរទៅឯវត្តបុណ្យបាន២បាទហើយប្រពន្ធខ្ញុំបានរៀបចំស្រេចបាច់ហើយពាក់អាវកកោះខោកគីហើយកបោបនេះគឺកបោបកប៉ុងបាទអស់នេះតាមដានទស្សនាគាត់ទៅវត្តបាទហើយបានធ្វើដំណើរមកដល់ឡានហើយត្រឡប់មកវិញទៅយកឲ្យវ៉ាន់ទៀតចូលមកជីឡានហើយនេះសពណ៌ឡានហើយមានអ្នកអង្គុយខាងក្រោយមួយនៅខាងមុខមួយនេះអ្នកបើកឡានទៅហើយមើលខ្លោងទ្វារស្អាតអត់ទេបាទមកដល់ខ្លោងទ្វារវត្តហើយយើងក៏ឆ្លងចូលមកអូយយបរិវេណវត្តហើយបាទមកដល់វត្តហើយនេះគឺតួឯកស្រីស្រីហ្នឹងបានចុះមកពីព្រះអដែងទីនាងយុនយានហើយអូព្រះរាជជនីមួយទៀតបានចេញពីព្រះទីនាំងហើយហើយរវត់តាមើអត់ទេឆ្លើយផងរវត់ថ្ងៃថាមិនខ្លះតាមដានកាហ្វេរបស់គេនេះហើយនេះគឺជាម្ហូបរវត់ចង់ញ៉ាំអត់ទេនេះនំប៉័ងហ្នឹងញ៉ាំញ៉ាំចង់មកយកហ្នឹងឯងចង់មកយកមួយហ្នឹងយកមកមកហើយអុយ
Nè, lo cả ri nghĩ mấy nhé, rồi vốt đấy. Tiết bây giờ chân ăn mừng. Đấy nè. Mà tạm lấy. Chúng vô mà tạm lọc. Ừ, tôi có nó bị thong lên. Nó mùi tê. Mà mùi cả ba nó được sợ chứ. Nè, phụng ta rồi nhịp rồi nha chứ thằng ốc này. Nói ngay xa anh sẽ lo cả ri tới sân. Xa anh tức mặt đó là lâu một phút và to đầm na và đồ. Thấy khẳng này, mau hời. Thầy rồi vốt lâu mà bị bực và lâm á nè, mơ mơ. Thầy ăn miên mà nước tê. Lấy nó trong phơi bà. Ní sạc chết, sạp thơ nồm xóm cái chú thay đã hà lắm. Thầy lượng co mà nhé, dương khơi lạc chết ấy. Thì thà đảm bây giờ mà vịt nồm xóm bà. Thầy ní cứ chìa sạc đáy. Thầy khẳng nét cứ chuyện co. Thầy bàn phụ ôn đi. Chuối lượng của mình. Dương lực rồi ha, dây phu chui liền mà đó. Thầy khẳng này, cũng bông tay sầm lăng khi nâng vịt chọp ấy, bà. Thầy dương mơ mơ khẳng này, khuyên tham miên khai tử lọt cho ra nè, rồi vốt chân bàn khai. Nè, khuyên như sao tử khai tử lọt tử dông, thầy nó kram kre này ấy. Nâng ấy. Yeah. Thằng này thầy nó cháy vậy tẹt bóng màn thông nó vắt nó cháy lại mềm cứ nó cào càng cào miên krem lục sưu là ó miếng khay nhé thầy càng nó cũng bung tài liên co vừa nùm xóm nó cứ chỉ bạn được bên vót hay dương ai mơ khơi cào phi bị nó càng nó bà môn dương đa tới đó khoảng thuế hay dương mơ bạc đi than cái lãnh thọc lan ấy mình sợ miền tra ơn tê bạc tại tàu viên khẳng nó cứ khơi biển smau thì nó cứ miền cái lãnh thọc tra ơn rôm tiền cái lãnh nó khẳng sẽ đam đầy tiết phong bà cứ anh tham mấy ngày nay sẽ là o tiết hay miền bà sát bà cú bấy cứ khoảng thuế bọt bọt bụt tì kà ra bà hay bực nấy cô chỉ bực tự chạy là ố bà. Ngày nay mê sẽ là ố mên tên. Cứ thà bộ bộ lần sốc mê khiêu cháy. Hay đoàn tung nít mình toàn bán tròn này tung là lại thế bạn. Hay đoàn tung nít cứ mơ tư khơi anh thà xa trọng từ lứa. Hay thua dạng mòm lập tài mạ đoàn. Hay nơi khẳng chuyên đáy thằng ốc nít. Tôi sẽ nà cầm sàn khơi anh viên smau. Mùi thông là mồm hay mơ ta khiếp cháy là ơ ná lùm ơ ta đời là bong vọt phong đá ba. Ơ khní hay mọt trọ, ní cứ miên mọt trọ. Pi mọt trọ thông sẽ rập làn bác. Hai nâng miên khlong thuyê tội mũi để dương ai đa chanh. Bà mơ ta ba dương miên ở rõm thái dương đa cắt và sát. Thế mà đó đa cắt khlong thuyê tội ní hết. Hay nơi khẳng chuyên đáy dường khơi anh ta miên là bong rụt niệm môi dạng sát dạng há bằng tái ở toàn liệp tháng năm đấy bà. Hay chậm này khẳng sát đam đáy cứ miên là bong hay vừa rụi sạch bạch hay là bong đấy cứ bảo dường chanh tờ mơ tam khăn nò thống khẳng chuyên đáy dường khơi miên tàu cho dường phở môi bà. Hay tàu đấy cứ chìa sử mất tập hòl đại bàn vô mò bì sọc khám mái bà khơi anh này cử luống xa át á tạo khám mái hay cái nhằm chương với mòm là ô nà tạ tay như mẹn rụt tàu chứ rụt xăng này mà đón bà hay càng nét cứ miên plâu môi giang từ lùm từ lý ấy cứ việc chọp từ nô nọt ra dón cả là anh plâu thống đè hít xì đi hòl hay nơi càng này bọn tạch mà cứ mình chung ngay thế và hai chìa mà phê pram phít thế rồi dương khơi như là bong là sọc của nứt này vọt bút tạc ca ràm nơi khăn nông thì khăn cho lất ở rọt nọt khe lại nha bạn hồi dương khơi như thà thằng ngày nế miên thằng ngày riêng là giang sở lạc là ơ nè hồi việc bán chăng mô lơ ai prang prasad này
คลองทวีระบบวัดพุทธการามบ้างเคยทำบรรทัดปีฉลองกัดคลองทวีหมกหายในวัดพุทธการามให้ยังเมื่อแต่เคยปีจำง่ายมาคางเทียบกับเมื่อแต่สลับสะอาดหักใบโดยจีปรางประสานได้เมียนกับปูใบกับปงตาบรรดอกเตลือในตะยักกะบ้างให้ขังสดามได้ก็มีนเฉพาะเจงโตมวยได้ให้ออมแต่ดาวระบองเนี่ยได้มันตัวลีบทน้ำแบบขังสดามได้ก็มีนเตาโดยขณีในขังช่วยได้มวยได้ให้มีนระบองแหวงเคียงขังช่วยได้แบบมีนเพลาดาวมีนระบองอย่างสระสะอาดคือระบองวัดให้ออมแต่ดาววิทยดาโตมวยสระสะอาดหนึ่งมีนดาวเชื่อปีดาวอย่างแต่ชังแต่ชัยแต่เจ้าละอ้อบ้านให้เมื่อเติมเมฆสลายละอ้อมเป็นเต้นแล้วนั่งใจดอนเมียนชมาปีได้เวียตุ่มเนื้อเลือรถยนต์ทั้งชมามาปีนาได้บ้างยังบ้านดาวม้าก็คืนเขียวเขียวบ้านนี่คือเชียสมบ่อนัดบ้างท้ายนี่คือเชียพลายดอกบอกเวียได้ทะเลนั่นหรือใดให้ยังอาจะรื้อยกหมอกไว้แต่ตัวเตียนเปลี่ยนเปลี่ยนบ้านบ้างอันนี้ก็มีนชราได้บ่ผลานั้นนี่คือลุ่นหนึ่งสาคือทลายยะบ่บ้านนี่คือจะดามนัดได้ทมจะชังจะใช้ให้พลายชราเอ็นเมนเทนให้บ่ยืงอุสาเนื้อข่ายดับไอ้ยืงไอ้หมอรื้อให้ไวเวียโยต์ลิงช่างยะบ่นี่คือจะสลักนัดนั่งหายบ้านยืงมือเตะขึ้นท่าមានព្រៀបស្រស់ស្អាតមែនទែនហើយនឹងដើមមានធំបែកជា2ទៀតបាទហើយផ្លែនេះគឺខ្ញុំបានបករួចហើយមិនដឹងថាផ្លែអីទេហើយអ្នកទាំងអស់គ្នាគិតតាមការគួចុះហើយនេះគឺយើងប្របែកវាហើយនេះគឺជាក្របរបស់វាហើយវាមានវាមានសត្វផាន់វាចាត់ដូចជាដូងអញ្ចឹងណាបាទហើយយើងអាចញ៉ាំបានភ្លាមភ្លាមហើយអ្នកទាំងអស់គ្នាវានិឆ័យទៅថាដូចស្អីក៏ដូចទៅអត់ដឹងទេប៉ិនយើងអាចញ៉ាំបានភ្លាមភ្លាមច្រើនណាស់អ្នកអាចរើសបានខ្ទិះប៉ុន្តែបើយើងបកសបកវាអត់អស់គឺវាចាត់បាទហើយផ្លែនេះបានវាចាប់ផ្ដើមផ្លែពីរដូវផ្លឹកឈើលាស់កាទាំងក្តាប់ចឹងទៅហើយឥឡូវមកដល់ខែ9ហ្នឹងគឺវាធ្លាក់ហើយវាទុំហើយយើងអាចរើសដើររើសវាជ្រុះពេញក្តីចឹងថាអាចរើសទៅយកវាទៅលីងហើយបកវាទទួលទានបានយើងអាចទទួលទានស្រស់ចឹងក៏បានដែរបាទខាងនេះក៏មានច្រកចូលដែរបាទពេញពណ៌តោខាងនេះគឺពណ៌កម៉ៅកម៉ៅបាទហើយនេះគឺជាច្រកចូលមួយទៀតគឺមានតោពីរឆ្វេងហើយនឹងស្ដាំបាទហើយយើងឃើញសាលាមួយនោះគឺជាសាលាឈរទៀនហើយបាទគេរៀបតុរៀបអីសម្រាប់ទុកប្រកម្មវិធីរាប់បាតឬក៏បន្ទាប់ពីលោកឆាន់ហើយយើងអាចដាក់តុទទួលទានអាហារនៅទីនោះបាទហើយខាងទីធ្លានៅសាលាឈរទៀននៃគ្មានជញ្ជាំងនេះឃើញថាវាស្មៅពណ៌ខៀវខ្ចីលាតសន្ធឹងហាក់បីដូចជាព្រំអញ្ចឹងបាទហើយខាងរបងនោះគឺយើងឃើញមានថាបន្សល់ទុកនៅរូបហង្សហើយនិងរូបគ្រុឌអីជាដើមដែលយកពុំមកពីស្រុកខ្មែរបាទគេចាក់ចេញជារូបដើម្បីយកមកដូចជាលើរបងនេះអញ្ចឹងគឺមានការឈូកនេះគឺការឈូកហើយដែលចាក់មកពីពុំស្រុកខ្មែរហើយព្រមទាំងក្បោក្បាច់រចនានៅរបងនេះផងដែរបាទនេះគឺក្នុងការចាក់ហើយដែលវាសល់សល់តាតាគាត់យកមកដាក់នៅកន្លែងរបងនេះទៅឃើញតម្រៀបហង្សជាជួរបាទហើយយើងឃើញថាមាននៅការឈូកនៅនេះមួយដែរនេះជាគ្រឿងក្បោក្បាច់រចនាដែលមានចាក់រួចហើយគឺយកពុំមកពីស្រុកខ្មែរនៅសល់ច្រើនណាបាទយើងមើលទៅខាងនោះទៅសិតតរុកហង្សតែម្ដងដែលនៅសល់ចាក់ហើយដែលអត់បានប្រើប្រាស់ហើយកំណោក្បោក្បាច់រចនាកន្លែងនេះក៏នៅសល់ដែរបាទ
ហើយនេះគឺជាពុំហើយបាទហើយពុំដែលយកមកពីស្រុកខ្មែរគឺយើងលាយស៊ីម៉ងហើយចាក់ពុំនឹងទៅចេញជាក្បាច់ហើយបាទយើងសម្លឹងមកខាងនេះគឺឃើញមានលពៅវាយ៉ាងសង្ហានៅលើវាលដែលធ្វើលបងធំវាទីយកទាំងអស់តែម្ដងបាទឃើញមានដើមរនោងផងដែរបាទហើយវានៅលើឈើនេះគឺថានៅលើក៏ថានៅលើអីក៏លើទៅគឺថាដើមឈើហ្នឹងហើយនៅខាងនេះប៉ុន្តែក៏មាននៅផ្លែមួយដែរបាទហើយរនោងនេះមិនធម្មតាទេឃើញផ្លែវាធំណាស់គឺបេះយកទៅស្លប្រហើរគឺឆ្ងាញ់មែនតែនបាទជាមួយនឹងត្រីស្អើបាទយើងបានដើរទៅសៀមកដល់ទីនេះឃើញថាទីនេះមានអ្វីប្លែកទៀតយើងឃើញថាមានក្រហមបាទមើលមានពណ៌ក្រហមល្អណាស់បន្ទាប់ពីពណ៌ក្រហមមកក៏ឃើញថាមានពណ៌បៃតងមើលទៅគឺថាភ្លឺថ្លាចាំងគឺថាជាមួយច្រឡំមជូរគឺឆ្ងាញ់មែនទែនឆ្ងាញ់ណាស់បាទអីអានេះក៏ជាដើមទទឹមយើងអាចនឹងយើងអាចដាំបានខូបប្រាំងខូបប្រសាគឺវាអត់ចាញ់នៅត្រជាក់ទេបាទដើមទទឹមនេះជាដើមទទឹមហើយបាទបាទបន្ទាប់ពីយើងដើរទៅសៀតាមនេះមកគឺយើងមកដល់ព្រះវិហារហើយទីធ្លាព្រះវិហារគឺបានចាក់ស៊ីម៉ងហើយនឹងលម្អទៅដោយវាលស្មៅខៀវខ្ចីដ៏ស្រស់បំព្រងព្រមទាំងធាតុអាកាសថ្ងៃនេះត្រជាក់មែនទែនបាទត្រជាក់ល្មមគឺថាវាអត់រងាទេគឺត្រជាក់ល្មមហើយម្លប់ឈើដ៏ត្រឈឹងត្រឈៃនេះគឺផ្ដល់នៅអត្ថប្រយោជន៍យ៉ាងធំធេងចំពោះបងប្អូនទាំងអស់គ្នាដែលបានមកទីនេះគាត់អាចចូលមកជ្រកឬក៏ដាក់កៅអីអង្គុយទទួលទានអាហារអង្គុយលេងទីនេះគឺជាគួរឲ្យមានការចាប់អារម្មណ៍និងរីករាយហើយមើលទៅឯព្រះវិហារបាទយើងបានមកដល់មកខាងនៃព្រះវិហារគឺមើលទៅដែលខ្ញុំបានថតថាម្លប់ត្រជាក់ត្រឈឹងត្រឈៃបានមកដល់គឺត្រជាក់ដូចទឹកអមរិតមែនហើយយើងអាចឈរនៅទីនេះមើលទៅឯព្រះវិហារដ៏តូចច្រឡឹងព្រមទាំងលម្អទៅដោយធម្មជាតិនានានិងបរិស្ថានដ៏ស្អាតល្អនេះធ្វើឲ្យយើងមានភាពរីករាយនៅវេលាព្រឹកនេះមកកាន់វត្តពុទ្ធការាមដើម្បីប្រពន្ធកម្មវិធីបុណ្យជុំបិណ្ឌវេន2បាទហើយយើងឃើញព្រះវិហារនៅខាងនេះប៉ុន្តែបើយើងរេមកមើលឯខាងស្ដាំដៃយើងឃើញមានតូប2បាទបើយើងនៅនេះយើងដឹងថានេះជាសេតសម្រាប់ដាក់អីវ៉ាន់ប៉ុន្តែនេះមួយទៀតគឺកន្លែងដាក់ធៀបបាទហើយបងអូនថ្លៃខ្ញុំអ្នកដែលខ្ញុំស្គាល់នៅឆឡុតគឺមកនៅផ្ទះតូចនេះទាំងអស់គ្នាបាទទ្រព្យសម្បត្តិទាំងម៉ានយកអត់បាននេះគឺថាមកនៅផ្ទះតូចហ្នឹងគឺដាក់បានរាប់រយអ្នកឯនោះបាទផ្ទះតូចហ្នឹងណាហើយយើងមើលឃើញថានេះកន្លែងចូលគឺ2004គ្រាន់តែជាលម្អទេតាមពិតទៅច្រកចូលគឺនៅខាងនេះបាទហើយកន្លែងនេះបានបន្សល់តាំងពីចូលឆ្នាំម្លេះបាទកន្លែងភ្នំខ្សាច់ហើយមានដើមដូងនៅ4ជ្រុងហើយយើងងាកមកមើលខាងនេះវិញគឺបរិស្ថានសឹងតែទាំងមូលនៃវត្តពុទ្ធិការាមហើយនឹងព្រះវិហារដ៏តូចច្រឡឹងប្រកបទៅដោយក្បូរក្បាច់រចនាដែលយកពុំមកពីស្រុកខ្មែរក៏បានបង្ហាញបងប្អូនទាំងអស់គ្នាហើយបាទហើយមើលទៅគឺស្ទូចច្រឡឹងហើយវាបង្កប់ទៅដោយរិយធម៌វប្បធម៌នៅក្នុងប្រទេសអាមេរិកដើម្បីបន្សល់ទុកឲ្យក្មេងជំនាន់ក្រោយបានឃើញបាទខាងនេះគឺជាក្បាលនាគដែលបានចាក់ពុំឲ្យមើលទៅនាគក្បាល5យ៉ាងស្រស់សង្ហាបាទហើយបរិវេណខាងនេះបាទគឺឈូសដើម្បីធ្វើចែកដីព្រោះអីចែកដីនោះតូចពេកបាទខាងក្រោយរោងសិល្បៈនេះគឺជារបងអត់ទាន់បានធ្វើទេបាទព្រោះរបងនេះជារបងឈើបាក់បែកខូចខាតអស់ច្រើនហើយបាទហើយក្រោយរបងនេះក៏មានដើមឫស្សីបាទយើងមើលទៅស្អាតមែនទែនហើយដើមឫស្សីនេះអាចកាប់យកទៅប្រើប្រាស់ទៅតាមតម្រូវការយើងកាប់ធ្វើដូចជាកលានអីជាដើមយើងអាចធ្វើបានបាទហើយ
ដើមឫស្សីនៅក្នុងសហរដ្ឋអាមេរិកគឺអត់ជាស្លាប់ទេទាំងខែប្រាំងខែវស្សាខែតិចហើយនឹងដើមឫស្សីទាំងអស់នេះអត់មានបន្លាទេបាទមើលទៅគឺមានសុភ័ណភាពគួរជាទីរីករាយបាទបាទការបង្ហាញរបស់ខ្ញុំមិនដែរព្រោះអីនៅកន្លែងនេះផុកណាបាទហើយមើលបរិវេណវត្តភូមិខ្ញុំគាត់ថតនៅវេលាបន់បន់ពីនេះចែកជូនទៅដល់អ្នកទាំងអស់គ្នាបានទស្សនាកំសាន្តអំពីវត្តភូមិខ្ញុំនៅឯទីក្រុងឆាឡុតរដ្ឋនອດខេឡាណាបាទអញ្ចឹងក៏សូមតាមដានទស្សនាជាបន្តទៅទៀតនេះគ្រាន់តែជាការចាប់ផ្ដើមទេបាទអត់ទាន់បានថតនៅផ្ទៃរឿងនៅកម្មវិធីប៉ុននេះនៅឡើយទេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាសូមរង់ចាំទស្សនាបន្តទៅទៀតបាទមានន័យថាទស្សនាបន្តទៅទៀតបាទនេះខាងស្រីស្អាតស្អាតបានមកជំនុំគ្នានៅក្រោមដើមឈើដ៏ត្រជាក់ត្រឈឹងត្រឈៃនេះបាទនេះពូតួនាទីគឺមើចៅបាទក្រៅពីនឹងអត់តួនាទីនេះគឺជាចៅរបស់គាត់នេះចៅពីរនាក់ខាងនេះកូនកាត់អាគាំងអាកដាលនេះអានេះកាត់ខ្មែរខ្មែរសត្វណានេះកូនដតីកូនស្រីស្អាតមករលយើងត្រឡប់មកដល់នេះវិញហើយក្នុងការធ្វើអន្សមបាទនំសំភ្ជុំគឺថាកាយយ៉ាងអស់ដៃតែម្ដងនេះបែកញើសខ្ចាយព្រោះអីអន្សមនេះវាអត់រសជាតិគ្រប់គ្រាន់ប្រៃគឺថាដាក់ទៅគឺត្រូវរសជាតិតែម្ដងហើយគ្រឿងវាលើដែរហើយខាងនេះកំពុងជោគយកជោគយកហើយមើលដោយសារនំសំនឹងវាអង្គច្រើនពេកមិនដឹងថាវិច្ឆិកាប្រមាណម៉ោងទេត្រូវរួចផលវិច្ឆិកាប្រមាណម៉ោងបានរួចថែមគ្រឿងពួកគាត់ជួយកាយលាយឲ្យវាសពណាច្រើនពេកបាទអញ្ចឹងទាំងអស់គ្នាក៏ដឹងហើយថាស្លឹកចេកបាទអញ្ចឹងយើងទៅមើលអ្នកវិញ្ញសមម្ដងហើយរោងខាងនេះគឺគាត់កំពុងតែជូតស្លឹកបាទនៅខាងនេះគឺគាត់បាទគាត់ជូតស្លឹកបាទនេះកំពុងតែជូតបាទចាហេមន្តសំរដីចាផងនៅវត្តអីឈ្មោះអីអ្នកអង្គុយជូតអត់ឲ្យប្រាប់ឈ្មោះគេប្រាប់កតែប៉ុណ្ណឹងឯងទៅនំទៀតមិនបាច់អុយលើតាប់ទៅនំសុចាបាទនៅខាងនេះគឺគាត់មកជូតដៃហើយជូតញើសដាក់ដៃលើនឹងចាំតែអស្អីគេមានទីចាក់អារុំហើយខាងនេះគឺគាត់ហាន់បាទហាន់សាច់ហ្នឹងឯងត្រូវតែមកជួយញ៉ាំផងបាទនេះគឺជាចេកឯងគាត់រៀបចំដើម្បីវិចនំអន្សមចេកបាទនឹងគាត់កំពុងតែប្រជុំគ្នាពិភាក្សាអំពីវិធីអំពីចាត់ចែងក្នុងការដែលអ្នកធ្វើកិច្ចការវិច្ឆិកាអន្សមបាទនេះគឺជាកតេលដែលគាត់ក្រាលហើយដើម្បីយកនំអន្សមនិងអតនោះយកមកវិច្ឆិកានៅទីនេះបាទខាងនេះគឺលោកបានដាំដើមច្រើនណាស់ពូដាំនៅក្នុងថូបាទហើយម្ដងជាដើមអីទេវាធំណាស់នេះមើលដូចដើមរមៀតអីចឹងជាដើមហ្នឹងបាទហើយលោកជាតែអបសុកលោកជាតែដាំអញ្ចឹងទៅហើយខាងនេះមានផ្កាម្ដងជាដើមអីខ្លះហើយបាទខាងនេះមើលទៅដូចជាដើមបញ្ញាក្អែកអីប៉ុន្តែខ្ញុំអត់ដឹងថាដើមអីទេបាទមិនមើលទៅស្អាតដែរហើយខាងនេះគឺជាសាលាឆាន់មនុស្សមកទីនេះដើម្បីយកបាយទៅរាប់បាតដោយកម្មវិធីរាប់បាតតិចទៀតណាអូនរៀបសួរតិចទៀតគឺរាប់បាតហើយបាទចាត់ចែងនៅអវ័យអវ័យដែលត្រូវធ្វើបាទមនុស្សសំជើញបាទចូលតម្រង់ជួរដើម្បី
យកបាយហ្នឹងហើយទៅនឹងរាប់បាបដល់ពេលវេលាហើយដល់ពេលវេលាហើយបាទនេះមនុស្សបានចុះមកជាបណ្ដាបណ្ដាហើយបាទហើយទៅឈរតម្រង់ជួរនៅទីនោះដើម្បីបានរាប់បាតដល់ព្រះភិក្ខុសង្ឃបាទហើយពូកំពុងតែដកលុយដើម្បីដោយកទៅរាប់បាតនេះចុះមកជាបណ្ដាបណ្ដាហើយបាទខាងនេះក៏ចុះមកបណ្ដាហើយលោកបាននិមន្តមកដែរហើយបាទហើយនេះគឺបានមកនឹងឲ្យពូក៏បានកាន់នៅជើងពៀនធំអាណាមើលជើងពៀនណាបាទនេះលោកប្អូនអេមសិននិងព្រះអង្គមហាទិដ្ឋបាទកណាកណាទៀនកណាទៀនខ្ញុំកណានៅតែផ្នែកមួយអដែលមហាសម័យបានគូលោកអូណាអស្ចារ្យមហារុងរឿងចាំយោយោបាទឥឡូវហ្នឹងបានដល់ពេលរាប់បាតហើយកំពុងតែដាក់បាតព្រះសង្ឃបាទបាទហើយការតម្រង់ជួរគឺតម្រង់ពីខាងនោះមកមកឯខាងឆ្វេងដៃប៉ុន្តែអ្នកដែលនៅខាងនោះគឺត្រជាក់ស្រួលហើយអ្នកនៅខាងនេះគឺមិនត្រជាក់ប៉ុន្មានទេគឺក្តៅបាទការរាប់បាតបានមកដល់កន្លែងនេះហើយហើយភិក្ខុសង្ឃបាននិមន្តជាបណ្ដាបណ្ដាតែម្ដងតែម្ដងគឺមានទាំងអស់មាន4អង្គបាទខាងនេះគឺជាព្រះអង្គទឹកមកពីស្រុកលេកតេនតោនណាហើយខាងនេះគឺជាលោកប្អូនអ៊ីមសិនដែលជាអ្នកស្ថាបនាកសាងក្បូរក្បាច់រចនានិងពុំយកមកហើយខាងនោះលោកប្អូនសវុតបាទឃើញថាមកទីនេះគឺមលុបត្រជាក់ត្រឈឹងត្រឆៃល្អណាបាទហើយក៏បន្តក្នុងការរាប់បាទដល់ឡៃនេះត្រជាក់ល្អបាទហើយអ្នកដែលឆ្លាតគឺមកទីនេះអ្នកដែលមិនឆ្លាតទៅត្រូវកម្ដៅថ្ងៃអ្នកទាំងអស់នេះសើឆ្លាតអ្នកឆ្លាតបាទជិតចប់ហើយមកដល់មកខាងខាងនេះបាទហើយក៏នឹងបន្តនៅម្ខាងទៀតហើយព្រះអង្គទឹកបាននិមន្តមកដល់នេះហើយបងអូនអ៊ំសិនក៏បាននិមន្តមកដល់ទីនេះដែរបាទអូនសវុតក៏ជាចុងក្រោយគេបាទកន្លែងនេះគឺចង់បំផុតហើយការរាប់បាតបានមកដល់ទីនេះបាទហើយខាងនេះបានចប់ហើយណាគឺថាវាធំអ្ហាចាមួយនោះមួយនោះទេអើយធំហើយចេះដើរអីចឹងចេះដើរហើយណាណែថតស្រីស្អាតមួយមករលនៅទីក្រុងឆាឡុតជាក៏ទៅជាក៏ទៅលះចောင်းនេះកូនគាត់អាមួយនោះចេះដែរនេះមួយឯងមានកូននេះអូក្មួយអូគាត់បានដាក់បាតចប់ហើយដើរជាបណ្ដាទៅវិញបាទជិតដល់ចុងបញ្ចប់ហើយទីនេះ
ហើយខាងនោះគឺអ្នករាប់បាតរួចហើយបាទបានទៅកាន់ខាងលើសាលាឆាន់បាទអរនេះបាទបងដាក់បាយម្ដងបាយបាយដល់លុយខ្ញុំរហូតសោះបានអង្គមានខ្សែចំជួគ្រប់គ្រប់ជាចំជួហើយផាច់ផាច់ហើយអីចាប់ដោយស្អីដោយអត់ជួនេះអាបួយនេះបេប៊ីថ្ងៃមុនឥឡូវប៉ុណ្ណាណីហើយបួយហើយមកខាងនេះគឺនៅតែបន្តក្នុងការវិច្ឆិកាបាទហើយខាងនេះគឺស្ដែកជាស្នូលរបស់សំជ្រូកបាទបាទបន្ទាប់ពីរាប់បាទចប់ហើយឥឡូវបានយកចង្ហាន់មកវេប្រគៀនទៅដល់ព្រះសង្ឃអញ្ចឹងបងប្អូនទាំងអស់គ្នាតាមដានទស្សនាបន្តទៅទៀតបាទហើយខាងនេះគឺបានយកចង្ហាន់បិណ្ឌបាតដើម្បីប្រគៀនទៅដល់ព្រះសង្ឃប៉ុន្តែប្រកបកម្មវិធីសូត្រនមស្ការថ្វាយបង្គំព្រះជាមុនសិនហើយនឹងសំសិលហើយនឹងវេចង្ហាន់ប្រគៀនទៅដល់ព្រះសង្ឃបន្ទាប់មកព្រះសង្ឃត្រេកអរអនុមោទនានៅចង្ហាន់ទាំងនោះបាទបងគុំគុណទាំងបីពលលលំត្រៃលោកាសល់ឲ្យបានដល់យើងខ្ញុំណាពេញពោសមកភៀរៀដូចរសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចន្ទឆាយត្រៃអនរាយកំបីមានដោយកំឡាំងអនុពៀនកងបនរិស័យមានសូមបានសាយគួងសូមអានមីសងនុងដាក់ដល់ឋាននេះពីនងនេះសរបាមកលើដល់ពេលសមាទាននិច្ចសិលហើយបន្ទាប់ពីនិមន្តសការថ្វាយបង្គំព្រះហើយបាទបន្ទេវិសុងវិសុងរៈខន្ធាទេវិសុងវិសុងរៈខន្ធាយៈតេសរិសុងអនុមោទនានមោតស្សវេរវតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សវេរវតោអរហតោដល់ដល់ពេលវិច្ឆិកាសមហើយកំពុងតែខ្ចប់តែវិច្ឆិកាបាទនេះបាទគឺការវិច្ឆិកាសមនឹងវិច្ឆិកាបានប្រមាណហើយទេ1ហ្នឹងយាយណាចាខ្ញុំវិច្ឆិកាសមអត់កាមិនខកទេទៅពីតែមីងមិនលេខអីទេមីងខកចង់ចង់ឲ្យវិញវិញទៅចាំណាចង់ទេមីងឈិនខំស្លាប់ទេកុំភ័យតែខ្លាចតែលោកមិនខំមកវិញមិនខំទេជ
ิเลนะสุปตังยันเตสัตตังลายบานเต่ากันทานสุกอปรสัลไซเลนะโพกสัมปเทียสัตตังลายบานบริโบดาโพกตรกอปรสัลไซเลนะเนปุตังยันเตสัตตังลายบานเต่ากันตีรมลตโพคือพระนิพพานกอปรสัลตาสมาไซลังวิสาวทะเยโปรหายดุชนสาดุสัพโรกอไปจุมเรียนาวสัลออยละอประไปกำออยสาวมองสาธุสาธุสาธุปัจจุบันจังปอนึกท่องกับพอดนี้ดาเปวีมาท่าโดยเจียรปอในลูกท่าโดยเจียรปอในลูกท้อยอนุโมทนียกย่องลูกอนุโมทนีรุ่ยไฮร้องไอรุ่ยรำดอยะตุกตุปัวตามสักใดปราถนาแต่พออลุกเนี่ยก็เมียนคุณแต่งลายอยู่จอทำพองสาธุสาธุสาธุพองจับหน้าตาตอกเนี่ยไรพองจับหน้ามวยพี่ไปพ่อจังโยมคุยกันไรจักพี่พ่อจังจำมาดับไอ้ลูกนี่เอาวันติ๊กพ่อพ่อแม่แม่จะเรียนไงแล้วบอกกันเนี่ยเนี่ยเนี่ยวัยจะไปอัดผัวมาวัยจะไปอัดที่แดงยับซ้อมเขายับเล่นช่วยดังสนองเยอะไก่นุ่มเนี่ยวิโน้ตสโนว์เลยสโนว์ซ้อมชิลุสโนว์สโนว์จะจับไปสโนว์มาสโนว์เจ็บหายหายต้องยืนนิ่มมวยซ้อมจองมวยให้กัดมวยจองไปกันแล้วจะฟังไปแล้วอันนี้สะอาดอ่ะโอ้ยสะอาดมากโอ้ยยืนฟูได้โอ้ยอันนี้นะบ้านนั่นจะมางอะไรอันนี้เข้ามาเลยเพราะสะอาดที่ส้มสเตียวถูกถูกอ๋อเต้อามาพิสลักอ๋ออ๋อนี่อ๋อพิสลักนั่งกระเด็นกระเด็นตั้งไงสลักคลีสลักคลีไปอันไหนรอได้เปล่าพ่อพ่อน้องเจียนยอได้ไหมจ๊ะเนี่ยมันต้องไอ้มันได้ก็แถวไอ้น้องเจียนนี่ยอเราอ่ะแต่น้าเจ๊ก็อ่อนใจมากใส่กระดาษมั้งแต่ก็ยังเอาเสียทำไมใส่เฉยใส่ก้นลงมาใส่แต่เมียนพอในจิตตั้งต่อไอ้น้องก็ค่ะไอ้ยอไอ้ยอพูดแบบเมียนยอโอ้ยตวนมาไหนมีใบชี้นี่ด้วยคุ้งเราไปคุ้งสักครั้งเลยใหญ่ถึงกระก็บอกใส่แผ่นปอดปีเจ๊ที่ซอยออกมาได้ทำไมอัดเต้นซอกน้ำกันท่านเราต้องดักตาโตอารุกิยาหันโตสามปันไตเฮสเมนจันโตตกไกอันทานังจะตกคำปันตาจะแน่นตรงขาแผ่ยางปันตาจะนาแผ่อังเกเรยังแม่เวียจ้าแม่เนียสาติเตเซสุกตังกตังเยสันตาสัญญีนาวอันติทวันโตเตเยตังกตังสวิติตังนิเวศแยงสัพเพโลกังเยสันตาจีวะเตโตกาแม่น้อยยังโพชนังสัพเพละพันโตแม่แม่เจตสาสมอนุโมทนีปันติปีบ้านบ้านบรรจบประมาณปันไหนตั้งปีปรักม้ากรรมวิธีแล้วดอลเวลีโลกสมพงตายชั้นโพชเนียห้านี่คือที่ผู้จะเนี่ยฮะได้ยกมาประกันบันปีแล้วสระกับเล็กโดยจะรีบลงโอนออกนี้เมียนตาปีบันได้บาทโดยสาจวบตกเรียนวอลปีอังกัดบางบางห้างไออังกัดมาปีวัดเล็กสินตันนาเตียนอ
กินใจดอลเนี่ยเปรียบตกฟังยอมลงไม้ดังมากนี่เนี่ยเกินใจมาโตบอ้อยได้คลายไปหกอาหารนั่งฟิลเยอะมาประกินบุตรสังเต็กเนี่ยยังครางให้เหมือนนึกอับใส่ครางมาในเตียงคือเหมือนนึกละมอมเปียบันน่ะเราเปียบจุ่มบันเติบเหมือนนึกครางบ้างเนาะประกินดอลประกันใจก่อสร้างบ้างก็ยกมอประกินลูกชันดีได้ไหมทอดมัดลงเนี่ยสวัสดีสบายพร้อมนะครับจังหวัดกาญจนบุรีจังหวัดจันทบุรีอยู่นี้ก็เลยยืนจำจะพิจารณาดังท้องค่ะกรรมการนี้เราพูดยืนกับเหตุการณ์นี้ได้ช่วยเราสังคมในทางซิติเซนในบาดแล้วนี่ลูกกับปงเดือดช้ำในพุทธบอสซาตันอ๋อปงตาคุยไปในเกียรติศาสตร์เมียปีเรื่องในเรื่องนกบ้านเป็นที่ผู้แบ่งจุดชุมชนอย่างนี้ทุกคนประการรับผิดในเรื่องบ้านในไทยนี่ทางปัจจัยบางตัวบางตามร้อยหกสิบบาทตามร้อยหกสิบใจบางตัวคอยจับใจดูใจบางตัวลูกเตี้ยเต่าอะไรเป็นบุญบางดีเกี่ยวใจบุญบางก็แต่ตัวเตี้ยบางไปใจรับพระลูกหางพุทธโรจีบางมาร้อยดับที่หนึ่งบาทหางพุทธโรจีไปใจต้องหางกล้าวบางมาควันปีร้อยมุขไพ่บาทมุขไพ่พรำมาควันปีร้อยมุขไพ่พรำมุขไพ่บานามาควันมาร้อยแปดสิบพรำมาลบองค์พื้นโจรบะมาพิการมาบางใจสะเพี้ยนบาทมาควันปีร้อยมุขไพ่พรำบาทมาควันปีร้อยมุขไพ่พรำสังเครียดบาทนิสต์ควันเวียนปีบาทมาเวียนปีประจักษ์เกิดลบเชิญสมเกียรติรองเกิดบ่าสมเกียรติรองเกิดติดใจบางกงบางตรามร้อยหกสิบติดใจพุทธบูชีรอบแปดขันตราตั้งมามรวยตับปีละลาคอยติดใจแต่ตับพันตราขันจูดานน้บางหมวยพรานปีร้อนมาไพ่ตรามส้มผมแม่ผมมวยพุทธต้นพุทธแต่ลูกพุทธบริษัทแต่บางชื่อบางทนายนี้ส่งจุดแต่ในกรุงในสักในเมืองพุทธพลตั้งมือมาการยุบมาสักการเปล่าคุณไปเชื่อเลียนไล่ส่งยืนยงมือสาวที่นาบางในสักในเมืองก็ครบเนื้อขนมเหยียดเต็มคนจุ่มคนนี้ไอ้ชีพสายชุนเราจะรู้จะตายคงมาสมาแต่บางใจทันตอนนั้นก็ปะไปเพราะคุณชาวตมพนีบางสิ่งใดสักในกินแล้วครบครบเนื้อทุกสาทุกสาทุกสาของบางเยอะนั่นคือแข่ดอกก่อแข่ดอกมาไทยของป้วนสามสักนั่นก็สารเทียนวัดสาของบางเยอะนั่นไงเมียนแดดชายกลางไกลนั่นคือโยมทีมวยโยมบาสิกาชามหลังท่าหนึ่งกองเจ้าหนึ่งประการปลายก้มก่อนตีหวยก่อนไอ้ตีปีเนี่ยใส่ลมรีลมเอกองเจ้าบาสิกาสังนานั้นประการปลายสตั้มก็ไอ้ตีใบนู้นเนี่ยใส่ยมศีนาบาสิกาหันไทยก่อนแล้วประการปลายสวิงไอ้กาวิโนยันโยมตัดลายตัวไทยตัวแป๊กโยมบาสิกาช้ำกัญญาบ่ช้ำกัญญาลูกตัดลายตัวไทยได้บ่ไอ้บาสะสวงหิง
บาสิกาเอฟที่ฮิ่งก่อนโกนเจ้านักการเมืองไตรได้ก่อนจังยืนสลับต้นมีนประมาณครูซาโยมหายเย็บปานจากมือครูซาได้ก่อนจากชายคือตาพุทธันเดียนสนามเดียนี่สนามนี่อันนี้การวิ่งซ้อมก็ประตอในสกามาเพียบวิ่งต่อแต่ตีดบ้านยังมาไปสักไม้จ้าบ้านบ้านอันนี้คือไม้ให้นังกูนบ้านวิ่งนมอันซ้อมบ้านนังทาบ้านประมาณไหนเต้บ้านไตเตียดแกมาช่วยจองนะครั้งนี้คือช่วยจองซ้อมยมจองแต่จองให้เรือรู้จีจองแต่เจอจองให้เนื้อดอลเปลแต่ตัวเตรียนบายทั้งไงตรังไอ้บัดมือต่างออกนี้คือเมาโกโก้บ่าลูกชันรู้ยังโอ้นี่โดยหมกอะได้ลมือโอ้หมกอะได้แล้วได้โอ้วัดเมียนเดาฟังนะฮัลโหลเมียนเดาหมกยังอัปเดตตาเด้อัปตอนอัปเดตด้วยนะมันไอ้เมียนมาหุบชราหน้ายังยามมาเอาให้ชราให้ขังเนสโกมาวงได้บ้างให้กวาดเมาได้บองได้ใจตักตักขังเนาะมาวงเตี้ยชรานวงนะบ้าอันนั่งวิตามินละอหกเนสซอชรานเหมือนเต้นทางนอกก็มาวงเตี้ยได้ให้ทางนั้นมาวงเตี้ยนายฟาวชราณะยังยามอดออกให้ชราณะบอยบ้าไอ้ยามบอยบอยโอ้ยามเตลปูนทางนั้นก็มาวงเตี้ยได้วงจัจจ์เนี่ยมีเนี่ยไปซ้อมไปซ้อมตามปุตรกิจเพียคลวนมาเนาไหลนี่ซอจังแหมิงนังให้ยืนบานนอมจุบจุมคณีติดตัวเตียนอาหารไงตรังอย่างริกรีไห้นี่สำลอกะรีปนยมอ๋อระลิงไอ้ปุตะปุวดเอ้ยสำลอกะรีนี่นี่อัดมาซาอังยูนาหายแล้วอ๋อให้เนื้อสารตักกาตัวตัวเตียนนะฮะเนื้อตาเมียงกาบันโตจังเทียบบ่านังรีรีกับซานตักอ๋อขณีบ้านกาวิ่งหนุ่มซ้อมบันโตตัดเทียบกาบันโตตัวให้เนื้อขังเนาะคือบานยังซ้อมแต่เงาแล้วยังทำมือซ้อมเงาแบบนั้นบ้างบางพอบานยังซ้อมนี่มันเงาไอ้กวาดเงาให้บานสกปรกบ้างบ่มันเจงนี่บานนี่หมกเยอะแล้วว่ะนี่นี่ปูฝนกอดได้เนี่ยลองมาชนังก็อุ๊บอุ๊บใส่สมนุ่มเนาะจะเอาไหมนะดาราไอ้เกียวเวะมันชอบในไซวีเต้าเล่นเพลงเงี้ยปนเลงเงี้ยนะรู้ฮะให้ผมปนนี่ก็รำเล่าเยอะรำไอ้ตาเคยรำอยู่หมดเดินตามทอดโยตะกี่มือได้อัดรำได้ปะแกดังเตะเตะฮะ
បានមើលទេសភាពនៅពេលថ្ងៃត្រង់បន្ទាប់ពីបានទទួលទានអាហារហើយហើយមើលទៅឃើញថាទិដ្ឋភាពនៅបរិវេណនៃវត្តភូមិខ្ញុំគឺស្អាតល្អណាស់បាទហើយមើលទេសភាពគ្របដណ្ដប់ទៅដោយព្រំពណ៌បៃតងព្រំធម្មជាតិបាទហើយនឹងព្រមទាំងព្រះវិហារផងដែរបាទនៅខាងនោះគឺមិញនឿនកំពុងជូតស្លឹកវិចនំអន្សមហើយនៅខាងក្នុងរូងនោះកំពុងតែវិចនំអន្សមបាទបាទវិចនំអន្សមក៏នៅតែបន្តក្នុងការវិចដល់ដែរបាទហើយនៅច្រើនណាស់មីម៉ែក៏គាត់វិចដែរជាផ្សេងគុណខ្ញុំញាប់ដៃញាប់ជើងតែម្ដងហើយនៅកន្លែងនេះវិចហើយមានអ្នកជួយចងបាទមិនមានអីវិចនំសមហ្នឹងហើយក៏គាត់ជាប់កម្មវិធីនៅលើសាលាឆាន់ហើយទើបមកវិចនំមកជួយវិចនំអន្សមបាទហើយមនុស្សបានមកច្រើនកកកឲ្យមកជួយម្ដាយមកជើងហ្នឹងបន្តិចទៀតហើយនឹងរួចហើយបាទហើយបងផលបានជូននំសមយកទៅដាក់កន្លែងផ្ទះខាងក្រោយមកវិញនេះសល់មួយបើនេះសល់មួយបន្ទាប់ពីចប់កម្មវិធីឥឡូវទំនេរឲ្យបានប្អូននេះមកជួយខ្លះខ្លះចឹងបាទហើយខាងនោះក៏មានអ្នកជួយដែលកាត់ស្លឹកដែរបាទដោយសារយើងកម្មវិធីពិព្រឹកមានការរវល់ទើបអត់មានអ្នកជួយប៉ុន្តែឥឡូវនេះមានអ្នកជួយច្រើនហើយបាទហើយនេះគឺងាំងៅវិញត្រាំងាំងៅទុកពីធុងអដែរពីពីកឡោឯនោះបាទត្រាំប៉ុណ្្នឹងឯនៅណែ4កឡោតូចតូចទៀតបាទសត្វតាជាងាំងៅគឺស្រួលធ្វើស្រួលត្រាំចឹងបានលោកចេះតែធ្វើទៅបាទយើងទស្សនាកំសាន្តថ្ងៃនេះបាទគឺថាមេឃស្រឡះល្អពពកសមេឃពណ៌ខៀវខ្ចីឆ្លុះចាំងនៅប្រាសាទកំពូល3ដែលជាខ្លោងទ្វារនៅឯវត្តពុទ្ធធារាមឯទីក្រុងឆាឡុតរដ្ឋណតខេឡាញណាបាទមើលទៅគួរជាទីរីករាយមែនតើបាទហើយយើងអាចគយគន់នៅភាពនឹងស្រឡះល្អនៃផ្ទៃមេឃនៅលើកត់នៅលើដំបូលកត់បាទហើយមើលទៅរីករាយបងអ្នកទាំងអស់គ្នាមកទីនេះឃើញថាទិដ្ឋភាពទាំងអស់នេះសប្បាយមែនតើបាទហើយនៅយើងនៅអាមេរិកគឺសិតតែឡានទាំងអស់បាទមិនមានម៉ូតូទេគឺមានសិតតែឡានត្រៀបត្រាហើយមនុស្សនៅទីក្រុងឆាឡុតនេះគឺមិនច្រើនទេបាទគឺល្មមហ្នឹងហើយភូមិយើងភូមិខ្ញុំខាងនេះគឺមកខាងទៀតនៃសាលាឆាន់ហើយយើងអាចចុះមកតាមផ្លូវនេះហើយផ្លូវនេះត្រូវដើរកង់ទើបចុះមកដល់បាទមកខាងទៀតយើងដើរទៅខាងនេះគឺយើងចូលទៅមើលគេវិចសំបាទបងសុខសប្បាយបង Long time no see ឃើញនៅតែយ៉ាងអដែលបាទនេះមានការច្រើនហើយមកមានអ្នកជួយចងកាន់តែច្រើនឡើងច្រើនឡើងនៅខាងអ្នកបុរាណប៉ិនចងអ្នកបុរាណអត់មានអ្នកប្រឡងទេចាមួយពីរក៏បានដែរប្រឡងហើយព្រឹកអត់មានមនុស្សទេបាទឥឡូវចង្អៀតហើយទាំងអ្នកកាមេរ៉ាមែនកាមេរ៉ាលេឌីមកថតនេះមកថតយកពណ៌តមានអស់ហើយអត់មានកន្លែងទេតិចពណ៌តមាននេះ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 ព្រោះអ្នកពណ៌មានអត់ដាក់បាត់អត់ដាក់បាត់ចម្រៀងវិញនំសមមួយហ្នឹងណាមានបាត់ចម្រៀងវិញនំសម
ចាំទៅរកដៅជុំហ៎អៀនរត់បាត់បងក៏ទៅបាត់ដែរបងបានកណ្ដាស់ហ្នឹងអូតាបើយកអៀនទៅបាត់ទៅបាត់ជុំបាត់ជុំយាអ្នកចាំបងនឹងក៏អៀនតាំងពីកន្លោះមែនឥឡូវតាតាឯណាអៀនទៀតហើយមកខាងនេះគឺមកជាយាមដាត់យកចែកជូនទៅដល់អស់គ្នាបានទស្សនាការធ្វើនំសមរបស់ខ្មែរអាមេរិកបាទគឺញាប់ដៃញាប់ជើងតែម្ដងបាទម្នាក់ម្ដៃម្នាក់មកជើងចិត្តរួចអស់ហើយបាទហើយខាងនេះក៏ចឹងដែរហើយនៅកច្រើនដែរសង្ឃឹមថាអាចរួចបានលឿនខាងនោះបងផលគឺជាអ្នកស្ងោអន្សមធំហើយនៅឆ្នាំងមួយនេះក៏ដាក់ស្ងោទៀតបាទហើយខាងនេះក៏មានអ្នកមកជួយជូតស្លឹកបាន3អ្នកហើយបាទថាពុតមីងក៏ធ្វើតែម្នាក់ឯងឥឡូវបាន2អ្នកមកជំនួយទៀតហើយអូបានម្នាក់ទៀតហ៎4អ្នកនឹងញ៉ាញ់រៀនបកស្លឹកមីងក៏អ្នកបរៀនអូយមិនចេះទេមិនចេះតែក្លឹកចេកនេះក៏ដាំណាអាមេរិកដែរហ្នឹងហើយអត់មានមកក្លឹកចេកនេះគឺប្រាប់បងប្អូនយើងទាំងអស់គ្នាទៅគឺតាមផ្ទះមានផ្ទះមីងនឿនក៏មានផ្ទះអ្នកដតីក៏មានដែរក្លឹកចេកហ្នឹងគឺมันបានទិញគេទេបាទក្លឹកចេកទិញมันត្រូវការទិញហ្នឹងហើយពូយើងអាចមាននៅគ្រប់ផ្ទះហ្នឹងហើយនៅមានច្រើនបាទនៅមានវិចនំគមទៀតស្លឹកចេកហ្នឹងអូទឹកក្រោយវិចទៀតបាទថ្ងៃពហុសទឹកក្រោយចាប់ដើមវិចទៀតហើយបាទបាទបងមួយមកជួយទៀតជួយតិចម្នាក់តិចម្នាក់បាទมันមានអ្នកណាឆ្ងាយសិតតែអ្នកស្គាល់គ្នាគឺនៅភូមិផងរបងជាមួយហ្នឹងបាទក៏គឺនាំគ្នាមកជួយម្ដាយមកជើងម្នាក់បាទមើលធំក្លិនសមស្ងោគឺឈ្ងុយហ៎បាទឈ្ងុយហ៎បាទអើពុះល្អធំក្លិនសមអ្នកទាំងអស់គ្នាដឹងហើយថាក្លិនសមហ្មងថាឈ្ងុយហ្មងបាទហ្នឹងហើយមនុស្សកាន់ច្រើនឡើងច្រើនឡើងអូននេះក៏មកជួយដែរណាខ្ញុំជួយអីក៏បានជួយថតបាទយើងមើលទៅឃើញថារោងនេះមកមានញឹកតែម្ដងហើយមនុស្សច្រើនណាស់ញាប់ដៃញាប់ជើងហើយវិចរួចហើយគឺទុកនៅក្នុងធុងនេះបាទដើម្បីយកទៅស្ងោបាទហើយចំណែកតាតានៅខាងនោះគាត់ជួយវិចផងគាត់ជួយរុំផងបាទគឺជួយគ្នាបន្តិចម្នាក់ទៅទើបរួចលឿនបាទមានហើយគេណាមកហើយមួយហើយកណ្ដាលមានតែមួយមានអីស្ងោទៅបាទនេះគឺស្ងោស្ដែកក្រហមធ្វើនំសមជែកសមស្ដែកហើយនេះបានបន្ថែមឆ្នាំងទៀតហើយព្រោះនេះជាឆ្នាំងទី4ហើយបងសមច្រើនណាស់
ហើយខាងនោះគឺស្ងោសណ្ដែកបាទសណ្ដែកក្រហមបាទឆ្នាំងទី1ហើយនឹងឆ្នាំងទី2ឆ្នាំងទី3បាទហើយនេះឆ្នាំងទី4ទើបតែដាក់ឯងទើបដាក់ឆ្នាំងទី1ថាម៉ោង 2:10 នៅស្ងោហើយ4ម៉ោងតែចេះស្រង់បាទហើយនេះសម្រាប់មួយឆ្នាំងទៀតបាទស្ងោត្រាំកធ្វើសំចេកអូនេះអត់ដល់មកបងគូនេះនៅសំចេកអានេះបកចេកបាទសម្រាប់ធ្វើសំចេកណាណាលើនោះអានេះក៏កពងជួយហាន់ស្លឹកកាត់ស្លឹកចេញដើម្បីធ្វើសំចេកនោះចេកហើយមើលចេកណាំវ៉ាបាទហើយពូជួយខាងអង្គហើយដងត្រូវរងាស់ទៀតបាទខាងនោះស្រង់សមបាទមិញអត់ដឹងតែចេះដល់ខ្លួនផងមកណៃភ្លក់អើអត់ឲ្យខ្ញុំភ្លក់ទេអានជួរមើអាណាទូចមកណែរមើមានសារធំធំទាំងអស់ហ្នឹងក្តៅក្តៅសំទំស្ងោនោះដាក់ឆ្នាំងនេះតើអត់ទេដាក់ឆ្នាំងមួយទៀតនេះដាក់3ទៀតទៅម៉ោងវិញទៅម៉ោងវិញដាក់កំណត់ដល់4ម៉ោងចឹងចឹងណាវាយើយាដល់ខំខំទៅត្រូវកំណត់បាន2ទៀតចាំស្មោះវាល្អនំចាក់ទឹកថ្មីតែមិនបានទេសំក្តៅក្តៅបាទត្រូវលើកសំនោះយកដាក់ខាងនោះហើយយកទឹកនោះយកទៅចាក់ចាក់ខាងនេះផ្សែងនោះលើកលើកសំដាក់វាអត់ដឹងក្តៅអង្សំក្តៅឯហ្នឹងចាក់វាទៅដាចាក់វាចាក់ទៅស៊ីអ៊ីស៊ីចាក់ព្រូហៅយ៉ាទៅរៀបអង្សំចាក់ចាំងទៅចាំទុកឲ្យត្រជាក់ចាំទៅរើសវាសំយកទៅហាលម្នាក់មួយម្នាក់មួយមើលមានណាចង់សាកអត់ទេណាសំល្អល្អអូ
sống tràn cắt thấy à chăng mà này cắt ơi này ơi món mối ô à ní ngay nha xạ mơ mơ nè nè thọt xạ sân món ai nè cắt ở toàn xạ ai ôi ngay đó nè ngay nha ở prai nè món mồm mồm mẹ liê nó còn ta nam khối đầu tiên rồi bảo tiên xóm chết nhưng mà em phê nhỏ mồm xóm đi cứ ngào bầy máu cả lá là mồm bà tại chết nhanh hơn kia mà bà thả bọc buồn mau cả lát ngáo à sao mà chân năng tiệt lỡ tặng ốc pram chân năng này thông thông tràn นี่ฉนังทมเชียงนี่วิ่งซ้อมไม่สงาซ้อมติดได้นี่ปุ๊กให้บ่านี่วัดภูมิยืงเจ้าเมาไอ้ทึกกาเตี้ยต้องสร้างมาฉนังเตี้ยได้ទៅទៅផ្ទះអស់ហើយដល់សល់ពី3នាក់ហ្នឹងដង្កល់រួចឯងយប់ហ្នឹងណាព្រោះអីត្រូវស្ងោហើយនឹងត្រូវវិចសំជែកទៀតបាទបាទពេលនេះរៀងល្ងាចបន្តិចហើយហើយជាម៉ោង2ប៉ុន្តែអ្នកដែលនៅជួយកិច្ចការក៏នៅតែនៅជួយដើម្បីវិចសំជុំនៅនៅអាទិត្យក្រោយបាទហើយក៏ថ្ងៃពហុក្រោយហ្នឹងក៏មានអ្នកមកជួយដើម្បីវិចនំអន្សមទៀតដែរបាទទិដ្ឋភាពខាងនេះគឺមានភាពស្ងប់ស្ងាត់ដែរដោយសារគាត់បានទៅខាងក្នុងអស់ហើយហើយនៅទីនេះគឺមិនមានមនុស្សទេកាលពីព្រឹកក៏អត់សូវមានដែរព្រោះអីវាជាវិញបੰបាទមិនមែនជាភ្ជុំបੰអាទិត្យក្រោយទើបមនុស្សច្រើនបាទឥឡូវមានពាក្យអីផ្ដាំផ្ញើបតៈបទុយព្រោះអាមានអត់មានណាមានអត់មានច្រើនណាថាចាំញ៉ាំសមមកបតៈបទុយទៅបែកចេញទៅវិញណាលុយឯច
េកនឹងមានច្បាច់មានដាក់អំបិលដាក់អីនៅណាណាបាទហើយនេះវិចសំចុងក្រោយហើយគឺសំចេកបាទនេះខាងសំចេកគឺគាត់នៅសងសំជ្រូកខ្លះហ្នឹងហើយកំពុងតែជួយវិចបញ្ចប់ក្រៅមិនទៅថនក្រៅឆ្អិនក្រៅហើយខាងនោះគឺជួយវិចសំចេកជិតចប់ហើយបាទហៅអូនទូចបងតាគូនចាំញ៉ាំផងក៏មកមើលមកខាងនេះផងនិយាយរកគ្នាអត់មើលមុខគ្នាមិនហ៊ានគាត់ស្គាល់ពុទូចពុតៈពុវត្តច្បាស់ណាស់ហ្នឹងហើយហ្នឹងហើយច្បាស់ធ្វើអីក៏ដឹងតែអត់លាក់បានទេនោះណាស់មិនយកបានហើយមិនដឹងទេបាទយ៉ាងម៉េចដែរបនជុំបិនវេនទី2របស់ខ្ញុំហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាទូទាំងពិភពលោកបានទស្សនាកំសាន្តនៅខ្សែវីដេអូរបស់ខ្ញុំគឺតាមរយៈខ្ញុំម៉ៃកមុកឬកមុកសំអល់ដែលនៅក្នុង North Carolina ទីក្រុង Charlotte បាទបានទស្សនាកំសាន្តរីករាយទាំងអស់គ្នាហើយក៏សូមបងប្អូនទាំងអស់គ្នាបាទយល់ចូលចិត្តបាទសូមជួយចុច Subscribe ម្នាក់មួយហើយកុំភ្លេចចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានខ្សែវីដេអូថ្មីៗដែលខ្ញុំអាប់ឡូតចូលទៅក្នុង YouTube និងអាប់ដេតថ្មីៗជារៀងរាល់ថ្ងៃបាទហើយឃើញថាខ្សែវីដេអូទាំងអស់គឺមានផ្លែកផ្លែកទាំងជីវិតប្រចាំថ្ងៃទាំងកម្មវិធីផ្សេងផ្សេងព្រមទាំងនៅធ្វើណាសប្បុរសធម៌ជាមួយនឹងពុតៈហើយនឹងពុវត្តផងដែរមកពីស្រុកខ្មែរបាទហើយនៅពេលជុំបិណ្ឌនេះគឺមានការវិចអង្សមផ្លែកនៅឆ្នាំនេះជាងឆ្នាំមុនបាទអញ្ចឹងក៏បងប្អូនរងចាំទស្សនាបន្តទៅទៀតហើយនៅវគ្គជុំបិណ្ឌទី2នេះគឺចប់ប្រមាណប៉ុណ្ណេះបាទដោយបរិបូរហើយបងប្អូនរងចាំទស្សនានៅខ្សែវីដេអូអំពីថ្ងៃបុណ្យភ្ជុំបិណ្ឌបាទអញ្ចឹងខ្ញុំបាទម៉ៃកមុកក៏មកសំអល់ក៏សូមឲ្យបងប្អូនទាំងអស់គ្នាហ្នឹងហើយសុខសប្បាយនិងរីករាយថ្ងៃភ្ជុំបិណ្ឌថ្ងៃបុណ្យភ្ជុំបិណ្ឌឬក៏នឹងភ្ជុំបិណ្ឌនៅក្នុងពេលអាទិត្យក្រោយនេះហើយរីករាយទាំងអស់គ្នាបាទសុខសប្បាយអញ្ចឹងក៏ខ្ញុំបាទក៏សូមជម្រាបលាបាទអរគុណច្រើនបាយបាយ